តើយើងមកមើលរបៀបក្នុងការកាប់ក្បាល connector នេះមួយចេញមួយនេះណាទៅលើខ្សែ solar បងប្អូនឥឡូវជាមួយយើងធ្វើការគៀបណានេះអានេះខ្សែក្រហមណាខ្សែក្រហមយើងដាក់អាបដូលទូចនេះចាបដូលនេះយើងហៅបដូលឈ្មោលហើយក្បាលវាជាបដូលញីណាអត់សំទោសក្បាលញីហើយបន្ទាប់មកយើងមូលឲ្យណែនណាពីព្រោះនៅក្នុងហ្នឹងមានអឺមានជ័រហ្នឹងក្នុងនេះដើម្បីជា waterproof តែកណ្ណាយើងនោះអសសឃើញទេOK បន្ទាប់មកយើងសកខ្សែនឹងបន្តិចទៀតមកខាងខ្មៅណាហើយយើងប្រើត្រីគៀបអញ្ចឹងមកហើយយើងញាត់វាចូលបន្ទាប់មកយើងច្បាច់ហើយអ្វីដែលយើងត្រូវប្រយ័ត្នបំផុតគឺបដូលណាបដូលញីដាក់ចូលក្បាលឈ្មោលណានឹងខ្សែខ្មៅបើយើងដាក់ចូលជាមួយនឹងប្រទេសសូឡាត្រូវក្បាលមួយគ្នាហ្នឹងហើយនេះរួចរាល់ហើយបងប្អូនអាចមើលនេះរួចរាល់ហើយពេលយើងញាត់ចូលឲ្យលឺសំឡេងផ្លឹកអាហ្នឹងបានវា confirm ថាខ្សែនេះសុវត្ថិភាពអរគុណច្រើន។